ហេតុអ្វីបានជាស្ត្រីមានចិត្តឆេះឆួលក្នុងការបម្រើពន្ធកិច្ចនៅថ្ងៃនេះយើងទទួលបានសំណួរពីប្រិយមិត្តអ្នកស្ដាប់របស់យើងម្នាក់ឈ្មោះថាសាអែមដែលបានសរសេរបែបដូចនេះថាជំរាបសួរលោកគ្រូថ្មីនេះនាងខ្ញុំសម្គាល់ឃើញថាចំនួនស្ត្រីដែលចេញទៅបម្រើតាមបណ្ដាប្រជាជាតិនានាច្រើនខុសឆ្ងាយពីចំនួនបរិសុទ្ធណាស់នាងខ្ញុំបានស្វែងរកស្ថិតិភាគច្រើនទៅលើការនេះហើយក៏ពិបាកក្នុងការស្វែងរកព័ត៌មានណាស់ដែរប្រសិនបើនោះជាការពិតមែនតើអ្វីទៅជាគំនិតរបស់លោកគ្រូចំពោះការនោះហើយតើលោកគ្រូគិតថាមានកត្តាអ្វីដែលភាគច្រើនបណ្ដាលឲ្យការនោះកើតឡើងបាទអរគុណចំពោះសំណួរ2/3នៃបេសកជនដែលសកម្មគឺប្រពន្ធដែលរៀបការហើយមួយភាគទៀតជាស្ត្រីដែលនៅលីវហើយដែលនៅសល់គឺជាបុរសដែលនៅលីវប្រសិនបើការនោះជ្រុលហួសហេតុពេក2/3និង1/3គ្មានចំណែកដែលនៅសល់សម្រាប់បុរសដែលនៅលីវនោះទេវាគួរតែជារឿងដ៏គួរឲ្យអស់សំណើចនៅក្នុងផ្នែកនោះពីព្រោះភាគច្រើនវាមានលក្ខណៈបែបដូចនោះមែនដើម្បីឲ្យបានត្រឹមត្រូវជាងនេះស្ថានភាពពិតនៅក្នុងចំណោមពន្ធកិច្ចដំណឹងល្អដោយសារសេចក្តីជំនឿភាគច្រើននៅក្នុងចន្លោះពី80%ដល់85%នៃបេសកជនដែលនៅលាទាំងអស់គឺជាស្ត្រីវាគឺជារឿងកម្រវាដូចជាមនុស្ស2នាក់ក្នុងចំណោមមនុស្ស10នាក់នៅក្នុងចំណោម10នាក់នោះបរិសុទ្ធនៅលាវយកបេសកកម្មជាវិសមការនៃជីវិតនិងជាលទ្ធផលនៅក្នុងស្ថិតិសរុប1/3នៃពន្ធកិច្ចដំណឹងល្អពិភពលោកគឺជាបរិសុទ្ធដែលរៀបការរួចហើយ1/3គឺជាស្ត្រីដែលរៀបការរួចហើយ80%នៃ1ភាគចុងក្រោយគឺជាស្ត្រីដែលនៅលីវដែលមានន័យថានោះជាអ្វីដែលគ្រាន់តិចជាង2/3នៃកម្លាំងបេសកជនសរុបគឺជាស្ត្រីហេតុអ្វីបានជាអញ្ចឹងខ្ញុំសូមឆ្លើយចម្លើយដ៏ស្មោះត្រង់តែម្ដងគឺថាខ្ញុំមិនដឹងទេហើយប្រសិនបើមានការស្រាវជ្រាវត្រូវបានធ្វើឡើងដើម្បីទទួលបានចម្លើយនោះខ្ញុំមិនបានដឹងអំពីការនោះដែរដូច្នេះខ្ញុំសូមផ្ដល់នៅគំនិត2គ្រប់គ្នាគួរតែដឹងអំពីសេចក្តីទាំងពីរនេះកំពុងតែហោះហើរនៅលើក្រោមផ្លាកនោះគំនិតមិនមែនជាការធ្វើការនៅក្នុងចិត្តនោះទេហើយបន្ទាប់មកខ្ញុំនឹងបញ្ចប់ដោយការជំរុញចិត្តដល់បរិសុទ្ធគំនិតទី1សូមចាប់ផ្ដើមជាមួយនឹងការសង្កេតថាមានស្ត្រីដែលនៅលីវជាច្រើននៅក្នុងពន្ធកិច្ចនិងហាក់ដូចជារៀបការរួចតែមិនទាំងអស់នោះទេអ្នកខ្លះតាក់ទងទៅនឹងការត្រាស់ហៅពីព្រះជាម្ចាស់ឲ្យបម្រើក្នុងនាមជាស្ត្រីដែលនៅលីវហើយពួកគេគ្មានចេតនាសូម្បីតែសង្ឃឹមឬអធិដ្ឋានទៅកាន់ចំណងអាពាហ៍ពិពាហ៍នោះទេហើយខ្ញុំអរព្រគុណព្រះជាម្ចាស់សម្រាប់ការនោះហើយនឹងសម្រាប់ពួកគេផ្ទាល់ដែរប៉ុន្តែជាច្រើនអ្នកទៀតចង់បម្រើពន្ធកិច្ចដោយនៅចំហៀងម្ខាងទៀតដោយការត្រាស់ហៅដូចគ្នាដូចជាស្វាមីមានភក្តីភាពប៉ុន្តែភាគច្រើនដោយសារតែបុរសជាអ្នកស្នើសុំការរៀបការស្ត្រីមានការគ្រប់គ្រងតិចជាងក្នុងការរៀបការជាងបុរសជានិច្ចកាលពួកគេអាចនិយាយថាទេប៉ុន្តែខ្ញុំចង់មានន័យថាការផ្ដួចផ្ដើមនៅក្នុងរបៀបមួយដែលវិជ្ជមានដូច្នេះស្ត្រីជាបេសកជនដែលនៅលីវដែលចង់រៀបការគឺមិនប្រកាសជាស្ថានភាពដូចគ្នាទៅនឹងបុរសជាបេសកជននៅលីវដែលចង់រៀបការនោះទេនេះគឺជាថ្នាំបន្សាបបន្តិចបន្តួចលោកស្រី Elizabeth Elliot ខ្ញុំបានបន្ទាបខ្លួនហើយទទួលបានការនេះពីប្រពន្ធរបស់ខ្ញុំពីព្រោះខ្ញុំបានដឹងថាគាត់បាននិយាយបែបនេះម្ដងដែរលោកស្រី Elizabeth Elliot បាននិយាយនៅក្នុងកិច្ចសម្ភាសន៍របស់គាត់ជាមួយនឹងកញ្ញា Gladys Aylward ដែលជាស្ត្រីបេសកជននៅលីវបានធ្វើដំណើរទៅកាន់ប្រទេសចិនដែលបានស្លាប់នៅក្នុងឆ្នាំ1970ស្ត្រីដែលមានខ្លួនតូចម្នាក់នេះគឺជាកញ្ញា Gladys Aylward ដែលនោះគឺជាឈ្មោះនៅក្នុងប្រវត្តិសាស្ត្រមួយហើយនេះគឺជាអ្វីដែលលោកស្រី Elizabeth Elliot បាននិយាយខ្ញុំគិតថាគាត់បាននិយាយអំពីការនោះនៅអបាណាការនោះគាត់បាននិយាយបែបដូចនេះថាកញ្ញា Aylward បានអធិដ្ឋានទៅកាន់ព្រះជាម្ចាស់អំពីភាពនៅលីវរបស់គាត់មិនមែនជាស្ត្រីដែលគ្មានហេតុគ្មានផលនោះទេគាត់ជាមនុស្សនិយាយផ្ទាល់និងត្រង់ទៅត្រង់មក
ហើយគាត់បានទូលសូមព្រះជាម្ចាស់ឲ្យត្រាស់ហៅបរិសម្នាក់ពីប្រទេសអង់គ្លេសរួចចាត់គាត់ឲ្យមកប្រទេសចិនទៅចំកន្លែងដែលគាត់បានរស់នៅហើយសូមឲ្យគាត់រៀបការជាមួយខ្ញុំមិនអាចបំភ្លេចឃ្លាបន្ទាប់បានទេលោកស្រី Elizabeth Elliot បាននិយាយថាដោយសម្លឹងមើលទៅកាន់ព្រះជាម្ចាស់កាន់តែជ្រៅឡើងគាត់បានថ្ពក់កូនដៃដែលសុទ្ធតែឆ្អឹងរបស់គាត់នៅចំពោះមុខខ្ញុំហើយបាននិយាយថា Elizabeth ខ្ញុំជឿថាព្រះនឹងឆ្លើយតបការអធិដ្ឋានរបស់ខ្ញុំហើយទ្រង់បានត្រាស់ហៅបុរសនោះមកហើយគាត់បានឈប់បន្តិចរួចខ្សឹបថាព្រះទ្រង់បានហៅគាត់មកតែគាត់មិនមកតាមការត្រាស់ហៅរបស់ទ្រង់នោះទេតាមរយៈបទពិសោធន៍នោះខ្ញុំអាចទាយបានថាគ្មានអ្វីប្លែកចំពោះកញ្ញា Gladys Aylward ទេដូច្នេះនេះគឺជាគំនិតដំបូងរបស់ខ្ញុំដែលភាពមិនសមាមាត្រគ្នារវាងស្ត្រីដែលជាបេសកជននៅលាវតាក់ទងទៅនឹងបុរសដែលជាបេសកជនគឺជាការផ្ដួចផ្ដើមការស្នើសុំការរៀបការនៅចំណោមបុគ្គលទាំងពីរក្រុមនោះអ្នកនៅលាវគឺស្ថិតនៅលើបុរសហើយមិនមែនស្ថិតនៅលើស្ត្រីនោះទេគំនិតទី2វាហាក់ដូចជាភាគច្រើននៃបុរសដែលនៅលាវប្រហែលជាកិច្ចវេះពីពន្ធកិច្ចនៃកម្លាំងចលករផ្ទាល់ខ្លួនដូចគ្នាដែលធ្វើឲ្យពួកគេនៅលាវនៅក្នុងចំណោមបុរសជាគ្រិស្តបរិស័ទដែលមិនទាន់បានរៀបការបាននិយាយថាប្រហែលជាពួកគាត់ត្រូវបានរារាំងពីទំនាក់ទំនងនៃចំណងអាពាហ៍ពិពាហ៍នៅក្នុងវ័យ20ឆ្នាំហើយនិង30ឆ្នាំរបស់ពួកគេនេះគឺជាគំនិតរបស់ខ្ញុំការយល់ដឹងមិនគ្រប់គ្រាន់នោះពួកគេអាចជាអ្នកដឹកនាំខាងឯព្រលឹងវិញ្ញាណឬជាអ្នកដែលមានភាពភ័យខ្លាចដែលពួកគេអាចនឹងបដិសេធនៅពេលដែលពួកគេដេញតាមទំនាក់ទំនងឬខ្វះគោលបំណងនៅក្នុងជីវិតដែលផ្ដល់ការគាំទ្រនិងអត្ថន័យនៅក្នុងទំនាក់ទំនងអាពាហ៍ពិពាហ៍គ្រប់ឧបសគ្គទាំងអស់នៅក្នុងការបង្កើតការបដិញ្ញាចិត្តនៃចំណងអាពាហ៍ពិពាហ៍និងពន្យល់ផងដែរថាពីមូលហេតុដែលគាត់មានការយល់ដឹងមិនគ្រប់គ្រាន់អំពីការបម្រើពន្ធកិច្ចឬខ្លាចក្នុងការបម្រើពន្ធកិច្ចឬមួយក៏ខ្វះគោលបំណងនៅក្នុងការបម្រើពន្ធកិច្ចម្យ៉ាងទៀតរឿងមួយដែលធ្វើឲ្យបុរសដែលនៅលាវនៅក្នុងវ័យ20ឆ្នាំនិង30ឆ្នាំហើយនោះប្រហែលជារឿងដូចគ្នាដែលមិនឲ្យគាត់ដេញតាមជីវិតនៅក្នុងការបម្រើពន្ធកិច្ចលើសពីនេះទៅទៀតស្ត្រីដែលនៅលាវប្រហែលជាមិនមានអារម្មណ៍ថារឿងនោះគឺជាឧបសគ្គសម្រាប់ពួកគេនោះទេពួកគេរីករាយទៅនឹងការរៀបការជាមួយនឹងបុរសណាដែលកោតខ្លាចព្រះជាម្ចាស់មានភាពចាស់ទុំពេញទៅដោយគោលបំណងឆ្ពោះទៅកាន់ពន្ធកិច្ចប្រសិនបើបុរសនោះចូលមកប៉ុន្តែពួកគេមិនអាចធ្វើឲ្យការនោះកើតឡើងបាននោះទេបើសិនជាគ្មានការរួមចំណែកពីបុរសខ្ញុំប្រកាសណាស់ចំណុចសំខាន់គឺស្មុគស្មាញជាងគំនិតទាំងពីរនេះដែលផ្ដល់ឲ្យប៉ុន្តែទាំងនេះគឺប្រហែលជាការពន្យល់សម្រាប់ចំនួនដែលមិនសមាមាត្រគ្នានៅក្នុងកម្លាំងនៃបេសកជននៅលាវគឺ80%ជាស្ត្រីនិង20%គឺជាបុរសដូច្នេះខ្ញុំនឹងបញ្ចប់ដោយការប្រើពាក្យរបស់លោកគ្រូ Maidi Lorenfo ដែលធ្វើការនៅ Africa Inland Mission ហើយក៏នឹងបិទបញ្ចប់ដោយការអានការជំរុញចិត្តរបស់គាត់ការគិតអំពីបុរសដែលនៅលាវផ្ទុយទៅនឹងស្ត្រីដែលនៅលាវនៅក្នុងការបម្រើពន្ធកិច្ចនេះគឺជាអ្វីដែលគាត់បាននិយាយពិតណាស់វាប្រហែលជាពិបាកជាងនេះសម្រាប់បុរសពិបាកជាងក្នុងការចូលទៅក្នុងសេចក្តីភូតភរនិងភាពប្រងើយកន្តើយពិបាកជាងក្នុងការប្រមូលលុយនៅក្នុងសង្គមមួយដែលពឹងផ្អែកទៅលើខ្លួនឯងពិបាកជាងនៅក្នុងការចូលទៅការជំរុញឲ្យមានទំនាក់ទំនងបេសកកម្មឆ្លងវប្បធម៌ពិបាកនៅក្នុងការស្វែងរកការបម្រើពន្ធកិច្ចនៅក្នុងវិសមការរបស់លោកអ្នកប៉ុន្តែដំណឹងល្អត្រូវការបរិសជីវិតរបស់គ្រីស្ទបរិស័ទគឺជាចម្បាំងដូចនេះព្រះគម្ពីរបានត្រាស់ហៅឲ្យយើងមកបំពាក់គ្រឿងសឹកហើយកន្លែងដែលយើងបម្រើពន្ធកិច្ចគឺជាសមរភូមិដែលកម្លាំងនិងភាពឆេះឆួលរបស់បរិសបានត្រាស់ហៅដោយយោងទៅតាមការបម្រើសម្រាប់ដើមចមដ៏ធំបំផុតរបស់មនុស្សដែលធ្លាប់មានដើមចមនៃព្រះគ្រីស្ទនិងកិច្ចការប្រោះលោះរបស់ទ្រង់ដើម្បីសង្គ្រោះលោកីយ៍នេះហើយខ្ញុំចង់បានន័យថាពិតជាសង្គ្រោះលោកីយ៍នេះមែនយើងត្រូវតែមានភាពក្លាហាន
ភាពក្លាហានក្នុងការឈានជើងចេញពីភាពងុកងុយរបស់លោកអ្នកហើយចូលទៅក្នុងវគ្គប្រកួតជម្រុះវាត្រូវការបន្ទាបខ្លួនការពេញចិត្តនឹងការបរាជ័យឬយ៉ាងហោចណាស់ការបរាជ័យនោះនាំឲ្យលោកអ្នកពឹងផ្អែកលើព្រះជាម្ចាស់បន្ថែមទៀតវាត្រូវការកម្លាំងលើសពីលោកអ្នកដឹងប៉ុន្តែមិនលើសពីអ្វីដែលព្រះជាម្ចាស់ប្រទានឲ្យលោកអ្នកនោះទេ